សួស្តីអ្នកទាំងអស់គ្នាបាទជួបគ្នាស្អែកជាថ្មីជាមួយនឹង admin ម្ដងទៀតក្នុងការនិយាយសាច់រឿងប្រយោគកានឋានសួររដូវកាលទី7ភាគទី5ហើយយើងមកបន្តសាច់រឿងរបស់យើងទៀតបាទសាច់រឿងយើងបញ្ចប់ថ្ងៃមិញបាទពីត្រឹកមិញគឺកលែងអ្នកសៀវយូម៉ៃហ្នឹងបានមើលទៅការសៀវយៀនណាហើយការកលែងមើលរបស់យូម៉ៃគឺមានភាពញាក់ប៉ះជាខ្លាំងបន្ទាប់ពីនេះបានសំឡឹងមើលទៅមុខដល់វ័យក្មេងដែលកំពុងតែញញឹមរោនេះយ៉ាងកក់ក្ដៅហ្នឹងគណៈពេលដែរនាងដូចជាមានអារម្មណ៍ថាដូចជាធ្លាប់ស្គាល់ តែនាងអញមិនអាយរොនឹកឃើញបានថាតើនាងឆ្លប់បានជួបមុខគេនៅទីណានោះទេហើយនាងក៏បានសួរទៅកាន់បរិស្សស្លៀកពាក់ខ្មៅនោះថាតើអ្នកគឺជាមនុស្សដែលមកពីចក្រភពជាមាមែនទេហើយសៀវយាមិនទាន់ពីឃើញអាកັບកិរិយាដ៏ប្រុងប្រយ័ត្នរបស់យូម៉ៃគាត់ក៏បានងក់ក្បាលហើយបាននិយាយព្រមថាគំរអរំអីខ្ញុំគឺជាមនុស្សដែលមកពីចក្រភពជាមាហើយយូម៉ៃបន្ទាប់ពីលឺសៀវយាឆ្លើយបែបនេះនាងក៏មានអារម្មណ៍ធូរស្បើយក្នុងចិត្តផងដែរ តែពេលដែលនាងមានបំងចង់ងើបចូលឡើងតែកម្លាំងក្នុងខ្លួនរបស់នាងគឺអស់រលីងហ្មងបាទគឺនាងងើបមិនរួយទេបាទហើយនាងក៏បានដកទៅហឹមធំក្រោយមកក៏មានគ្រាប់ធ្នាំបាទមានគ្រាប់ធ្នាំមួយបាទបង្ហាញនៅមុខរបស់នាងដែលមានដែលវាបានបញ្ចេញក្លិនដល់ឈ្ងុយឈ្ងប់មកมันอยู่ប្រហែលសៀវយិនក៏បានຫນຶ່ງក៏បាននិយាយទៅកាន់ថានាងអាចសាក់លបអាចសាក់ញ៉ាំវាបានបើមិនជិះនាងមិនខ្លាចថាវាមានជាតិពុលទេនោះ យុមៃមន្តបុងរៀងステステដែរបន្ទាប់ពីនាងបានគិតមួយសិនទោះមកនាងក៏បានបានលេបធ្នាមនឹងទៅបាទហើយបន្ទាប់ពីនាងបានលេបធ្នាមចូលទៅក្នុងពោះនាងភ្លាមគឺជាធ្នាមវាបានផ្សាយភេរនៅក្នុងអវិវៈនិងឆ្អឹងរបស់នាងបាទគឺជាធ្នាមដែលនាងបានលេបក្នុងពោះនឹងគឺវាចាប់ផ្ដើមមានចលនាហើយបាទចាប់ផ្ដើមបញ្ចេញសេតធភាពហើយដែលធ្វើរៀងកាយរបស់នាងដែលតួនខ្ជាប់ពីមុនមកនោះគឺហាក់ដូចជាមានកម្លាំងឡើងវិញ កុំអងងៀងបន្ទាប់ពីលើកឆ្នាំទៅហាក់ដូចជាដឹងពីប្រសិទ្ធភាពនៃឆ្នាំហើយនាងក៏បានងើបមើលទៅមុខរបស់សៀវយាននឹងបានព្រមទាំងនិយាយអរគុណទៅកាន់សៀវយានថងដែរបាទមើលទៅមុខហើយនេះនាងក៏បានងើបមើលទៅមុខយុវជនស្លៀកពាក់ខ្មៅដែលមានស្នាមញញឹមនៅលើមុខហើយក៏បាននិយាយថាខ្ញុំអរគុណច្រើនហើយខ្ញុំគឺជាមនុស្សខ្ញុំគឺយូមៃគឺជាមនុស្សដែលមកពីកុលសម្ព័ន្ធមនុស្សពូ សៀវយៀនបន្ទាប់ពីលឺឈ្មោះរបស់នាងបាទនាងគាត់ក៏មានអារម្មណ៍ថាគឺមានអារម្មណ៍ស្មိုင်းនឹងឃើញណាកាលពីគាត់ក៏ទៅដល់កន្លែងសម្ពាត់មនុស្សពលត្មោងតែគាត់ក៏នោះគឺគាត់មានកម្រិតទី3ទេបាទកម្រិតដល់គាត់មានកម្រិតទី3ទេហើយគឺត្រូវបាននាងហ្នឹងគឺមានដេញតាមរហូតហើយព្រមទាំងនិយាយថានឹងហើយចាប់សៀវយៀនហ្នឹងយកធ្វើជាទីស្កលទៀតម្ដាយគាត់ក៏បានប្រហើប្រាប់គេទេគាត់តែគិតក្នុងចិត្ត តើ Mao Niang ក៏បានមើលទៅកាន់នាងក៏បានបែកក្បាលទៅកាន់សៀវយិនព្រមទាំងក្លេចមើលទៅបរិយាទាំងពីរអ្នកនោះហើយក៏បាននិយាយប្រាប់ទីយិនថាឲ្យប្រុងប្រយ័ត្នហើយប្រាប់ថាគេជិះមនុស្សទាំងពីរអ្នកនេះគឺជាអ្នកជំនាញមកពីប៉ាកងានមាសដែលនៅក្នុងអាណាចក្រលូយិនហើយកម្លាំងរបស់គេគឺស្ថិតនៅកម្រិតទី6បាទ ហើយមនុស្សទាំងនេះគឺមិនអាចមើស្រាយបានឡើយហើយយូមេនាងក៏មានអារម្មណ៍ធុស្រាលផងដែរបន្ទាប់ពីនាងបន្ទាប់ពីជាឆ្នាំនៅក្នុងខ្លួនរបស់នាងគឺចាប់ផ្ដើមមកថាសាយភីមិនទីងដងបទីងដងហើយនាងក៏មានកម្លាំងកម្លាំងវិញបាទនាងក៏បានငើបឈោប្រងើបឡើងណាហើយសៀវយានក៏បាននិយាយទាំងឆ្ងល់ថាបាក់កងានមាសបន្ទាប់មកបរោះទាំងពីរនាក់នោះក៏បានសួរក៏បាននិយាយទៅកាន់សៀវយានថាអាល្អិតហើយមិនគួរណាជ្រៀបជ្រែកជាមួយនឹងរឿងផ្ទាល់ខ្លួនរបស់ពួកគេនោះទេ ខ្ញុំយើងសូមណែនាំឯងកុំអោយវារវល់នឹងរឿងអ្នកតន្ត្រីហិសោះនឹងបើមានដូចនោះទេឯងអាចនឹងយកជីវិតមកបោះបង់ចោលយកជីវិតមកបោះចោលហើយចឹងបើរកអ្វីកណ្ដាលហ្នឹងបាទសំឡេងទៅកាន់សៀវជាហ្នឹងបាទយ៉ាងយូរចិត្តទុកដាក់លើសតែសៀវជាឥឡូវគឺគាត់ឡើងដល់កម្រិតទី5ដល់កម្រិតទី7ហើយដូច្នេះហើយគ្រាន់តែមនុស្សធម្មតាពីរនាក់ដែលថ្នទៅកម្លាំងនៃនៃកម្រិតទី6ហ្នឹងគឺមិនអាចបង្កអកុសលដល់គាត់នោះទេពោលថាកាពីមុខហ្នឹងគូ មិនដឹងដែរកំរិតខ្ពស់លឿហ្នឹងគាត់អាចចាប់កាបានហើយចេះទៅរមនឹងកំរិតប៉ាត់ប៉ាត់ហ្នឹងមានអីនឹងបបាក់ធឺស៊ីទៅបាទស៊ីវៀនបើតោះមកគាត់ក៏បានសើអីទៅណាក្រោយមកស៊ីវៀននៅចំពោះមុខយូម៉ៃហ្នឹងក៏បានរៀងការរបស់គាត់គាត់បើចាប់ដើមរើភ្លាមភ្លាមហើយសកម្មភាពនេះធ្វើឲ្យបារោះអ្នកទាំងពីរនាក់នោះគឺគាត់បានដឹងពីសកម្មភាពរបស់ស៊ីវៀនហើយពួកគេក៏បាននិយាយបាទសួស្តីអ្នកទាំងអស់គ្នាបាទជួបគ្នាឆែកថ្មីជាមួយនឹងអេដមីនម្ដងទៀតក្នុងការនិយាយរឿងខ្ញុំជិនស៊ិនសូមសរសើរ ເຈົ້າອັນນີ້ແອັດມິນມັນຫນຶງຈະឈ្មោះເກເພິສາຈັນກະຫາຫມາຍໄດ້ແອັດມິນສົມຫາຈະເພິສາອັງກລີສເຈົ້າຂ້ອຍຊິນເຊັນສົມສະສើໂຕໄປຈະຢ່າງນາບໍ່ແອງບາດຕຶດໂຈອັນດາກົມບາດក្នុងເລື່ອງນີ້ໃຫ້ໂນດຶຊ្នេះແອງອາຍບໍ່ຕູ້ຄືແອງຖ້າແອງນີ້ຄືມັນມີສํานັກລອອະຕິເຈົ້າໃຫ້ກັນດາວໃນໃນພື້ນພີ້ຂອງກວດກັບດໍາກາລາກາລ່າງບາດລໍຕັ້ງ2ນານີ້ບາດລໍໄວ້ກັນດາແຕ່ຫາຄືໄດ້ຖ້າຊິນເຊັນນັ້ນບາດບາດເສຍ 1ពេលនោះពួកគេក៏បាននិយាយទៅកាន់គ្នាពួកគេនឹងថាបាទដូចនេះហើយចូលយើងវាຫາរូបគ្នាទៅហើយสําหรับគេទៅនឹងដោយសារតែកម្លាំងរបស់ពួកគេទាំងពីរនឹងបាទគឺវាថាបើสําหรับគេដែលអាចចាប់ទុកបាននៅក្នុងនៅក្នុងអាណាចក្រលូយាននឹងគឺអាចចាប់ទុកថៅជាមនុស្សខ្លាំងហើយដោយសារតែពួកគេនឹងគឺនៅក្នុងចក្រភពជាមានឹងគឺដែលគេគេមិនដែលបានជួបប្រទេសអ្នកដែលមានកម្រិតលើពួកគេទាំងពីរនឹងណាពោះពូ គេនឹងមានជំនាញគេបុកចោលគ្នាទៅវាខ្លាំងអញ្ចឹងដោយសារតែគេមិនដែលជួបអ្នកជំនាញដែលនៅដែលជាដៃគូរបស់គេនៅក្នុងសម្ព័ន្ធយេហ្នឹងដែលលបីឈ្មោះពីមុនមកដែលជួបហ្នឹងណាហើយធ្វើឲ្យពួកគេនឹងមានភាពក َيْ ក្លាងបន្ទាប់មកមានពលឹបបាទពលឹបពូមាសហ្នឹងបានធ្វើពេញរាងកាយរបស់ពួកគេបាទបន្ទាប់ពីពួកគេបាននិយាយរួចមកហ្នឹងបាទពលឹបដែលមុតជ្រួយហ្នឹងគឺបានគ្របអំដប់រាងកាយរបស់ពួកគេទាំងមូលដែលបានបងវល់យឺតយឺតដោយបានសល់ទុកនៅស្នាមជាច្រើន នឹងជាស្នាមដល់ជ្រៅនៅលើដីយូមីក៏បានផ្លាស់បដូរបន្តិចទឹកមុខរបស់នាងបាទបន្ទាប់ពីឃើញសកម្មភាពរបស់ពួកគេទាំងទី2គណៈនោះនាងក៏បានឈរនៅពីមុខសៀវយានទោះបីជានាងមិនអាចស្មានដល់ថាសៀវយាននឹងគឺមានកម្លាំងខ្លាំងយ៉ាងណាក៏ដោយក៏នាងមានការភ័យខ្លាចផងដែរដោយសារតែអ្នកជំនាញទាំងទី2អ្នកនៃកម្រិតទី6នេះគឺពួកគេបានសហការគ្នាយ៉ាងល្អណាស់ហើយក្រោយមកនាងក៏បាននិយាយទៅការសៀវយានថានាងបើឡូវបើកំលត់កម្លាំងនាងឥឡូវគឺចាប់ទៅបានមកវិញខ្លះហើយ នាងអៃស៊ូទ្រាំប្រយុទ្ធជាមួយពួកគេបានមួយរយៈពេលខ្លីដែរបន្ទាប់ពីសៀវយានបានលើយូម៉ៃនិយាយបែបនេះហើយគាត់ក៏បានញញឹមប្រោកទាំងខ្វាយទៅកាន់និយាយទៅកាន់នាងថាតានាងអាចនឹងប្រយុទ្ធនឹងរបបរបស់នាងបច្ចុប្បន្ននេះដោយរបៀបណានាងគួរតែសម្រាកទៅទុកឲ្យខ្ញុំជាអ្នកចាប់ការចោះយូម៉ៃលើសៀវយាននិយាយថាចាប់ការម្នាក់ឯងបែបនេះធ្វើឲ្យនាងបានមានការភ័យប่าមិនដែរប្រោកទាំងនិយាយទៅកាន់សៀវយានថាគេជាការល្អបំផុតបើមិនជាអ្នកមែន បញ្ chainId កំឡុងឲ្យលើកពីសមត្ថភាពខ្លួនឯងនោះហើយបារោះចំណាស់ទាំង2នាក់នោះបាននិយាយថាថ្ងៃនេះថ្ងៃនេះឈ្មោះរបស់ពួកឯងទាំង2នាក់នេះនឹងត្រូវបានបញ្ចូលទៅក្នុងបញ្ជីគុណសម្បត្តិរបស់ពួកយើងហើយជិនសិនក៏បានសឹកយ៉ាងទេជាក់បាទហើយក្រោយមកបាទអាវុធដើមធម្មតាមួយក៏បានលេចឡើងនៅក្នុងដៃរបស់ពួកគេបាទវាមើលទៅហាក់ដូចជារឹករាងនៃរងវងពូមាសប៉ុន្តែគេមរបស់វាគឺវាទៅពេញទៅដល់បន្លាដល់មុតស្រួយបាទហើយពលលឺពូស្វាយ គេបានបញ្ចេញតិចតិចនៅហ្គេមជុំវិញហ្នឹងបាទគ្រប់និដអត់ទៅដល់ចាំពុលដល់សាហាវ1ហើយដៃគូរបស់គេក៏បានបញ្ចេញមកដូចគ្នាដែរបាទអាវុធសម្ងាត់ប្រចាំបករបស់គេហ្នឹងបាទហើយយូមេក៏បានស្រែកបាទស្រែកប្រាប់ជាវិជ្ជាអបញ្ញត្តិអាវុធសម្ងាត់ដល់អាវុធសម្ងាត់អាវុធពិសេសនេះគឺជារបស់បកកងានមាសដែលគេហៅថាកងរុំកងានកងរុំកងានហើយនេះសំហៅកងរុំកងានចុះបងហៅថាម៉េចដែរបាទអញ្ចឹងគឺវាជាអាវុធដល់កាច់សាហាវ1បាទ នឹងពិបាកតុបតួខ្លាំងណាស់ហើយណាមួយបើសិនជាគេប្រៅវាហើយបុករួមជាមួយនឹងកម្លាំងធៀបពួកគេទៀតវាកាន់តែខ្លាំងលើសនឹងទៅទៀតហើយយូមៃហ្នឹងក៏បានពមានទៅការសៀវភីនភ្លាមភ្លាផងដែរហើយបរោះទាំងពីរនេះក៏បានសើដែរណាថាហាហាពីមិត្តស្មារតីថានាងគឺពិតជាបានយល់ដឹងយ៉ាងខ្លាំងអំពីបក្កាណនីមរបស់ពួកយើងទោះជាយ៉ាងណាក៏ដោយវាមិនអាចសម្រុះជីវិតនេះទាំងពីរបានទេជីនសិនបានសើយ៉ាងសាហាវ ហើយគាត់ក៏បានសម្លឹងទៅដៃគូរបស់គាត់ព្រមទាំងចាប់ផ្ដើមបំបែកគ្នាព្រមៗហើយម្នាក់ទៀតបានតម្ងំទៅកាន់យុមីម្នាក់ទៀតតម្ងំទៅកាន់សៀវយានព្រែករបស់សៀវយានគឺគាត់កំពុងតែសិក្សាស្ដាយជ្រាវបាត់ទៅលើកម្លាំងរបស់ពួកគេទាំងពីរហ្នឹងហើយគាត់ក៏បានកវិលក្បាច់យឺតបាននិយាយថាគ្រាន់តែកម្លាំងនៅក្នុងថ្នាក់នៃកម្រិតទី6សោះសម្ប័យតែមុនពេលតែគាត់ຫຼັງមុនពេលតែគាត់បានឡើងដល់កម្រិតទី7គឺគាត់អាចសម្លាប់បានយ៉ាងងាយទៅហើយហើយទៅរមនឹងឥឡូវគាត់ឡើងដល់កម្រិតទី7 ចឹងគ្មានអ្វីគួរអស្ចារ្យទេយូមីក៏បានមើជុំវិញអ្នកជំនាញទាំងពីរហ្នឹងបាទតែមកពីបកងាននាងហ្នឹងគឺពួកគេកំពុងតែសម្ដៅរោនាងហើយបាទក្រៃមោនាងក៏បានប្រមូលផ្ដុំកម្លាំងធៀបបានប្រមូលដៅដល់វ័យមួយនៅក្នុងដៃរបស់នាងខណៈពេលដែរនាងត្រៀមខ្លួនប្រុងនឹងវាយប្រហារដែរហើយทรัพย์តែដៃរបស់នាងគឺត្រូវបានចាប់បាទត្រូវបានចាប់ហើយនាងក៏មានការគៀកផាផងដែរនាងមិនតន់ទាំងនិយាយផងស្ថាបតែសៀវយានបាទទាញ នាងនឹងបានទៀងខ្លួនរបស់នាងគឺមកក្បែររបស់បែកខ្លួនគាត់ហើយនាងក៏បានសម្លឹងមើលទៅកាន់ឆ្នាំញញឹមដល់ត្រចៀករបស់សៀវយិនដែលមើលទៅហាក់ដូចជាប្រងើយកន្តើយនៅពេលដែលគាត់បានទៀងនាងមកក្បែរនឹងជាសិតនិងមនុស្សម្នាក់ទៀតបានបញ្ចេញឆ្នាំញញឹមនៅលើមុខរបស់ពួកគេបន្ទាប់ពីពួកគេបានឃើញទង្វើរបស់សៀវយិនក្នុងការការពារយុ្មៃហើយលឺរបស់ពួកគេក៏ចាប់បដិមការឡាងភ្លៀមភ្លៀមហើយ កងកងរមកងានបាទកងរោងកានដែលនៅក្នុងដៃរបស់ពួកគេហ្នឹងក៏បានបញ្ចេចពលឹដល់ត្រចៀកគួរភ័យខ្លាចនៅក្នុងពលឹពូមាសជំនាញគេហៅជំនាញការបំផ្ទុះរងវង់ភ្លើងរបស់សៀវយិនចាប់ដើមកម្រើកនៅពេលដែលទូលេខចំនួនទី2នោះបានចូលទៅក្នុងរងវង់10ហ្វីតពីសៀវយិនរូបពេញនោះសម្លេងដល់ត្រចៀកមួយត្រូវបានបញ្ចេញក្នុងវង់រងវង់ភ្លើងដែលរៀបពួរលឿងបាទបាយតងព្រៀព្រៀមនោះបានចាប់ដើមរាយដាក្នុងលក្ខណៈដូចជារន្ទះដែលសៀវយិនគឺនៅកណ្ដាលត្រឹមតែមួយ វាបានវាប្រហាជិនសិនបាទនឹងដៃគូរបស់របស់គាត់យ៉ាងខុសខើផ្ទុះដោយច្បាស់មួយបានបើកឡើងភ្លាមភ្លាមនៅនៅទីវាដំណៀបនោះភ្លើងក៏បានឆាប់ឆេះហើយរូបមនុស្សចំនួន2ដែលកំពុងតែឆាប់ឆេះយ៉ាងសន្ធោសន្ធៅនោះគឺបានរុលលត់ទៅវិញភ្លាមភ្លាមហើយពួកគេក៏បានខ្ទាតថយក្រោយមើលទៅហាក់ដូចជាវេទនាណាស់ទីបំផុតពួកគេក៏បានឈប់យឺតយឺតម្ដងទី2ពួកគេបានអោចទៅនឹងដីអស់ជាង10ម៉ែត្របាទរាងកាយរបស់គេបាទអោចទៅនឹងដីអស់ជាង10ម៉ែត្រ ហើយ치엠ក៏បានហោចេញពីមាត់របស់ពួកគេដោយអចេតនាហើយមើលទៅទឹកមុខរបស់ពួកគេគឺពោពេញទៅដោយភាពតក់ស្រត់ខ្លាំងណាស់ពេលដែលគេសម្លឹងទៅមើលបរោះដែលស្លៀកសំព្លាកពំពាក់ខ្មៅដែលឈោញយំយ៉ាងស្រស់នឹងបាទហើយពួកគេគឺពិតជាមិននឹកស្មានដល់ថាក្នុងចំណោមពួកគេមិនធ្លាប់បានរំភើបថាពួកគេនឹងត្រូវបានបរាជ័យយ៉ាងវេទនាបែបនេះទេក្នុងការវាពិភាក្សាតែម្ដងនោះពួកគេបាទគឺមានការភ័យខ្លាចខ្លាំងបាទបន្ទាប់ពីគេបាទ កលេសតែមើលបារោះអ្វីថ្មេញដែលស្លេកសម្លិពមកពាក់ខ្មៅនោះពួកគេហាក់ដូចជាបានដឹងពីអ្វីមួយហើយនៅលើថ្ះរបស់គេគឺពោពេញទៅដោយញឹះការមិនជឿមួយទើបបានបញ្ឆាញឡើងនៅក្នុងសម្លេងស្អករបស់ពួកគេនោះថាអេស្រាជុនគម្រិតទី7ឬបន្ទាប់ពីបានដឹងពីកំឡាំងពិតប្រាកដរបស់សៀវយិនដែលមើលទៅយុវជនដែលនៅជុំពួងមកគេដែលមានអាយុប្រហែលជា20ឆ្នាំនេះ Hypokek គំពឹងថាបើសិនជាយុវជនម្នាក់នេះគឺមានកម្រិតទី6ហ្នឹងពួកគេអាចជឿបានប៉ុន្តែឥឡូវនេះបរិសិទ្ធម្នាក់នេះគឺជាអិសរិយជនកម្រិតទី7យ៉ាងពិតប្រកាសតើវាមិនគួរឲ្យខ្លាចពេកទេឬទោះបីជាយ៉ាងណាក៏ដោយបាទពីការបញ្ចេញធម្មពលនៅក្នុងរងវងភ្លើងនោះគឺទោះតែអ្នកដែលមានកម្រិតទី7បានអាចបញ្ចេញបានតើអិសរិយជនវ័យក្មេងដែលមានកម្រិតទី7នេះបានបង្ហាញខ្លួននៅក្នុងចក្រភពជាម៉ាទាំងពេលណាហើយវ័យបានជាពួកគេនេះមិនដឹងពីមុនមិនដឹងពីមិនឆ្លົບបានឮពវាសោះ ហើយយុ្មៃនៅក្បែរនឹងនាងក៏ចាប់ដើមគេថាមានការតក់សួតខ្លាំងបាទតន្ទពីឃើញការវេប្រហាមួយនោះស្មានថាយុវជនដែលឈរនៅក្បែរនាងនេះគឺគឺគេមានកម្រិតទី7បាទទៅហើយហើយបើមើលតាមទេពកសលនៃការហាត់របស់គេនឹងគឺពិតជាគួរឲ្យខ្លាចពេកហើយហើយយុ្មៃក៏បានឆ្លាំងកាំងដែរបាទបន្តមកនាងក៏បានក្បែររបស់នាងឡើងគ្រាន់តែនាងបានឃើញចិនសិននឹងដៃគូរបស់គេនឹងបានរត់កិច្ចជាយីមរត់កិច្ចបាទយ៉ាងលឿនហ្នឹងណា ហើយនាងក៏បានស្រែកបញ្ញ exactly. ាប់ទៅកាន់សៀវក៏តែសក្កឈ្មោះជីវវិទ្យាទេជីវវិទ្យាទាំងប្រាប់ហើយនាងក៏បានស្រែកបញ្ញាប់ទៅយើងលឿនថាឆាប់ដើរតាមពួកគេទៅកុំអោយពួកគេរត់គេចហើយយូមៃនឹងក៏បានស្រែកយ៉ាងខ្លាំងបាត់បន្ទាប់ពីនាងស្រែកពុះមិនទាំងបានម្មានផងនាងក៏ចាប់ដើមមានអារម្មណ៍ថាជីវវិទ្យាដែលនៅចំពោះមុខនាងគឺគឺបានបាត់ខ្លួនបាត់ទៅហើយបាទដោយថាដោយនាងគឺមានអារម្មណ៍ថាមើលទៅល្បឿនគេនេះពិតជាលឿនពេកហើយនាងក៏បានកើតមានអារម្មណ៍ទុស្រាយទុស្បាយផងដែរស គឺជាមនុស្សដែលមកពីចក្រភពជេម៉ាបើមិនដូច្នោះទេតាមល្បឿនរបស់គេវាទំនងពិតជាមិនអាចគ្មានណាស់អាចភੂកកងបានទេក្រៅពីរាជិនីមេដូសានោះក្រោយមកនាងក៏គង់តែគិតស្រាប់តែមានមនុស្សពីរនាក់បានធ្លាក់ហោះពីលើមេឃបាទធ្លាក់ហោះពីលើមេឃហ្នឹងត្រូវបានបោះទម្លាក់ពីលើមេឃមកបាទយ៉ាងសាហាវហងបាទហើយនាងក៏បានបានមើលទៅឃើញបានដូចថានោះគឺជាអ្នកជំនាញមកពីបក្កងានមាសទាំងពីរនាក់មិញដែលបានរត់គេចហ្នឹងបាទ ម first... ើលទ terms... mm -hmm. okay, so ៅពួកគេគឺបានស្លាប់បាត់ទៅហើយលេខដកទាំងហើមឯណាជំនាញសៀវយិនវិញបាត់ក៏ក៏បានហោះចុះពីលើមេឃមកព្រមទាំងដើតាត់សាក់ស op នឹងដោយធ្វើបង្អើយបាត់ដែលធ្វើអ oi យូមៃនឹងមានការឆ្លាំងកាំងបាត់ហើយគាត់ក៏បានដឹងដែរថាបរិយ័តទាំងពីរនាក់នោះគឺបានរត់ទៅបានទិញដីខុសគ្នាណារត់ទិញដីខុសគ្នាប៉ុន្តែមនុស្សស្មានថាសៀវយិនអាចចាប់มือបានទាំងពីរត្រឹមតែមួយរយៈក្រឹមដែរមួយ플레이សោះមើលទៅកម្លាំងរបស់គាត់ពិតជាខ្លាំងជាងអ្នកជំនាញដែលនៅក្នុងសម្ពន្ធយិនដែលស្ថិតនៅកំពូល ចឹងបាននេថាខ្លាំងជាងជាសិង្ឃធាននឹងហៃបូដុងទៀតបាទហើយនាងក៏បានតាំងចិត្តដែរបានចូលទៅការសៀវយានថាតើខ្ញុំអាចស្គល់ឈ្មោះលោកម្ចាស់បានទេទីបំផុតនាងក៏ដាច់ចិត្តចូលទៅការសៀវយានណានឹងឯងសៀវយានក៏បានសើចទៅបាទបានសើចទៅកាន់នាងប្រុំទាំងនិយាយចំអកលេងសើចទៅនាងថាមេទ័ពទ័ពយូរមិនតែនាងបានផ្លិចពីអាអាអត់ដែលកំសាក់ហ្នឹងបាទដែលបានធ្លាប់នាងនៅអាងុយទឹកវាខ្សាច់ដែលត្រូវបាននាងដេញរោបរយគីឡូម៉ែត្រទៅឬ ព្រលឺមួយក៏បានលេចឡើងនៅក្នុងចិត្តរបស់យុមីនៅពេលដែលនាងបានលឺដូចនោះបន្ទាប់មកនាងក៏បានសំឡឹងមើលទៅមុខវ័យក្មេងដែលឆ្លប់ស្គាល់នឹងបាទហើយភ្នែកដ៏គួរឲ្យទាក់ទាញរបស់នាងគឺបានចាប់តែបើកឡើងហើយអ្នកក៏បានសួរថាតើគឺជាឯងមែនទេហើយសៀវយ៉ាងក៏បានបញ្ចេញសំណ័យបន្ទាប់ពីឃើញអាកប្បកិរិយាដ៏គួរឲ្យភ្ញាក់ផ្អើលរបស់នាងនឹងហើយគាត់ក៏បាននិយាយថាតើមេតបយុមី នៅចង់ចាំងវាដែរអត់យូរមិនបានពូស្បើយពីការតក់ slot នៅក្នុងចិត្តរបស់នាងគណៈពេលនាងបានលឺសៀវយិនសួរបែបនេះហើយមុខរបស់នាងក៏បានឆ្លាស់គ្នារៀបពួរបៃតងសនឹងផ្លាស់ទៅផ្លាស់មកហ្នឹងបាទនេះមនុស្សស្មានថាមនុស្សខ្លាំងម្នាក់នេះដែរអាចសម្លាប់អិសរាជជនកម្រិតទី6ពីរនាក់បានដោយគ្រាន់តែលើកដៃឡើងនោះតាមពីទៅគេគឺជាយុវជនវ័យក្មេងដែលបានរត់គេចខ្លួនយ៉ាងវេទនាគណៈពេលដែរត្រូវបាននាងដេញតាមនោះនាងបានរំលឹកថាសៀវយិនគ្រាន់តែជាអិសរាជជនដែលមានកម្រិត នាងបានជួបគាត់ប្រកាសពីពេលនោះសោះតែឥឡូវនេះគឺគាត់អើឡើងទទួលដំណាក់ការនេះក្នុងរយៈពេលត្រឹមតែ2ទៅ3ឆ្នាំដូចយ៉ាងដូចមិនដេចទៅនឹងទឹកមុខរបស់យូមីកាន់តែមានការភ័យបារម្ភនិងតក់ស្លុតទៀតហើយបាទបន្ទាប់មកនាងក៏បានងើបមុខទៅមើលសៀវយិនដោយរាងកាយរបស់នាងបានដកថយក្រោយ2ទៅ3ចំហេតុដោយមិនដឹងខ្លួនហើយសំឡេងរបស់នាងបានឡើងលើឡើងព្រមទាំងនិយាយថាតើអ្នកមានកម្រងធ្វើអ្វីទៅចាប់បានភ័យហើយទៅពីដំណប្រកាសពីមុននាងឆ្លប់បានដើរតាមសៀវយិនយ៉ាងវេទ សៀវយៀននឹងគឺមិនបានជួបជាមួយនឹងក្រុមរបស់គូហឺនៅតាមផ្លូវទេនោះវាទំនងទៀតថានាងនឹងចាប់គាត់បានដូច្នេះហើយយូម៉ៃក៏មានការពឹងបារម្ភខ្លះដែរបន្ទាប់ពីឃើញសៀវយៀនពោះខ្លាចថាសៀវយៀននឹងមានការកុំគួនឹងសងសឹកទៅលឺនាងវិញសៀវយៀនបានញញឹមបាត់ក្នុងពេលដែលឃើញឯកកិច្ចការរបស់យូម៉ៃនឹងមិនគាត់ក៏បានគឺវីដៃហើយនិយាយថាកុំបារម្ភអីមេតបយូម៉ៃសៀវយៀនខ្ញុំមិនមែនជាមនុស្សដែលមិនចេះអត់ទោសឲ្យនារីនោះទេខ្ញុំបានភ្លេចរឿងនោះតាំងពីយូ Youmei នឹងលឺសៀវយាននិយាយនឹងរឿងបាទធុបស្បៃក្នុងចិត្តដែរបាទខ្ញុំនោះនឹងពាកប្រើដែរនាងបានស្រែកដូចមិនបានតាំងចិត្តថាសៀវយានហាតើនេះតើឈ្មោះនេះគឺជាឈ្មោះរបស់ប្រធានសៀវមែនទេនេះរបស់នាងពោពេញទៅដល់ការសង្ស័យគណៈពេលដែលសម្លឹងទៅមើលសៀវយាននឹងបន្ទាប់ពីបានឃើញការវិវハរបស់សៀវយាននាងក៏បានដឹងថាសៀវយាននឹងគឺជាប្រធាននៃសម្ពន្ធយានវ័យក្មេងហ្នឹងហើយដែលត្រូវបានគេដាក់ឈ្មោះនោះប្រធាននៃសម្ពន្ធយានមែនទេ Youmei បានត្រែកឡើង យ៉ាងអាចេតនាពេលដែលចូលទៅដល់កាន់សៀវយិនហើយសៀវយិនក៏បានញញឹមប្រុងទាំងងក់ក្បាលរបស់គាត់ការភ្ញាក់ផ្អើក៏បានលេចចេញឡើងនៅលើមុខយូម៉ៃម្ដងទៀតបន្ទាប់ពីឃើញសៀវយិនងក់ក្បាលបើសន្ទុក្រោយមកយូម៉ៃក៏បាននិយាយរអ៊ូថាពិតជាអីមែនអ្វីដែលខ្ញុំមិននឹកស្មានដល់នោះកាលនោះឯងគឺជាអសេរយជនដែលមានកម្រិតទី3ប៉ុណ្ណោះប៉ុន្តែប៉ុន្មានឆ្នាំនេះឯងក្លាយទៅជាម្ចាស់នៃមេប៉ដ៏មានអធិពលបំផុតនៅក្នុងចក្រភពជាម៉ានេះហើយយូម៉ៃក៏បានដកនំធំ តាមឲ្យដែលនាងបញ្ចិត្តនោះឥឡូវអាចច្បាច់នាងវិញបានតាមចិត្តហើយខ្ញុំមិនអាចខ្ញុំមិនអាចហៅថាជាម្ចាស់នៃសម្ព័ន្ធងារនឹងបានទេវាគឺដោយសារតែខ្ញុំហ្នឹងគឺអាចប្រមូលផ្ដុំបាក់ពួកខ្លះខ្លះមួយចំនួនឲ្យចូលរួមគ្នាស៊ីយ៉ានគាត់ក៏បានស្អហើយនឹងនិយាយដោយធម្មតាយូម៉ៃอย่าញើមយ៉ាងជួចជော့បន្តពីលឺរឿងនេះបាទហើយនេះក៏បានគិតថាវាមិនមែនជាការងាយស្រួលទេក្នុងការដែលអាចប្រមូលផ្ដុំបាក់ពួកដែលខ្លាំងខ្លាំងនឹង ឲ្យមានឆន្ទៈចូលរួមជាសម្ព័ន្ធទាំងអស់គ្នាបាននោះញាមតបពីគិតបែបនេះហើយបានសម្លឹងមើលទៅសៀវយានហើយញាមបាននិយាយត្រូវមានការលើកស្កោតថាទោះជាយ៉ាងណាក៏ដោយឯងហាក់ដូចជាមិនបានទទួលខុសមិនមានទំនួលខុសត្រូវសោះចំពោះសម្ព័ន្ធនោះដោយមិនបានបង្ហាញខ្លួននឹងចូលរួមដោះស្រាយបញ្ហាធំដែលកើតឡើងចំពោះសម្ព័ន្ធយានឡើយបើមិនបានពរិជ្ជនីមេរសាគាត់ដែរមានកម្រិតទី8នោះទេវាទំនុងជាសម្ព័ន្ធយាន នឹងត្រូវបានដកចេញពីចាក់ខົບជាមាអាចយូរណាស់មកហើយដោយសារតែបាក់ធំធំទាំងបីនោះសៀវយៀនក៏បានស្ sai យ៉ាងជួចចត់ហើយគាត់ក៏បានដកទាំងហើមកពេលដែលឃើញការបង្ហាយរបស់យូមីនឹងដោយសារតែខ្ញុំក៏កំពុងតែធ្វើការវឹកហាត់ដល់ពេលដែលខ្ញុំបានចេញមកវិញនោះរឿងសំខាន់នឹងធំបែបនេះបានកើតឡើងដែលធ្វើឲ្យខ្ញុំនឹកស្មានបន្តដល់សោះហើយគាត់ក៏បានសួរថាហើយតើមានសន្ធានភាពយ៉ាងណាឯនៅពេលថ្មីថ្មីនេះទឹកមុខរបស់សៀវយៀនបានមើលទៅសិតទៅក្នុងសុភិភាពធន់ធ្ងរ យូមីក៏បានយាយថងគឺវាស្ថិតនៅក្នុងសភាពធុរធម៌ណាទឹកមុខរបស់យូមីក៏បានចាប់ផ្ដើមអាប់អួរបន្តិចម្ដងបន្តិចដងនៅពេលដែលនាងបាននិយាយរឿងនេះនាងក៏បាននិយាយថាមិនយូរប៉ុន្មានទេនៅពេលដែលរីជានីមេធ уса ហ្នឹងបាទបានវាដល់គ្នាជាមួយនឹងមេប៉ពិសហ្នឹងបាទគឺភាកទីទាំងសងខាងគឺបានរករបូសឲ្យមេប៉ប៉ពិសហ្នឹងបាទគឺនាងបានសងំលាក់ខ្លួនស្ងាត់ស្ងាត់ដើម្បីធ្វើការជាបាតរបូសរបស់នាង ri originally means that it is just a system of classification but it means it has a purpose to be used in the practice of the 33 systems. Secondly, humans have two and the third, that is, they have opportunities to fight. So, in the text of the old Khmer, it is also cut off like this. Especially the mepa in the papus, it is also included in this. But Yien Luthien ដែលមកពីបកកងានមាសនឹងព្រឹត្តិការណ៍ទាំង3នេះដែលមកពីចលងក្នុងមូលាស់ហ្នឹងបាទគឺបានចូលប្រយុទ្ធដោយពួកគេបានអនុវត្តនៃជំនាញនៃជំនាញសັດសាហាវទាំង3ហើយនៃជំនាញពួកគេហ្នឹងគឺអាចប្រយុទ្ធជាមួយនឹងអេសរាជជនដែលមានកម្រិតទី8បានហើយចំណែកអារិជនីមេសាហ្នឹងគឺបានមានរបបហើយវាបទំនងជាមានការលម្បํานាក្នុងការទប់ស្កាត់ការវាប្រហាររបស់ពួកគេនោះ ក្រោយមកសៀវយៀនបាត់ក៏ចាប់ដើមដឹងពីស្ថានភាពហ្នឹងគឺមើលទៅវាមិនដូចជាអ្វីដែលយៀនឆឹងហ្នឹងគឺបានរៀបរាប់ស្អស់ដែលបច្ចុប្បន្ននេះមេរសាគឺជាមនុស្សដែលខ្លាំងបំផុតនៅក្នុងចក្រភពជេម៉ានេះបើមិនជានាងត្រូវចាញ់នោះច្បាស់ជាធ្វើអោយទឹកចិត្តនៃមនុស្សដែលនៅក្នុងអាណាចក្រជេម៉ាទាំងមូលហ្នឹងគឺចាប់ផ្ដើមមានការទ្លាក់ចោះជាខ្លាំងក្រោយមកចក្រភពជេម៉ាប្រកັດជាត្រូវបានបញ្ចប់ទាំងស្រុងជាមិនខានក្រោយពីសៀវយៀនបានដឹងពីកម្រិតនៃគូបបដិបា ជា2ខាងបាទដូច្នោះគាត់ក៏បានដឹងថាមើលទៅចក្រភពជាម៉ានឹងប្រកទជារុងផត់វិបាកជាខ្លាំងដីសាតែខាងគេនឹងគឺមិនមានអ្នកជំនាញដែលមានកម្រិតទី8នឹងច្រើនទេហើយនៅខាងនោះគេមានអ្នកជំនាញកម្រិតទី8 2អ្នក3អ្នកណាណាហើយយូម៉ៃនឹងក៏បាននិយាយទៅកាន់សៀវយានយ៉ាងមឹងម៉ាត់ថាទោះជាយ៉ាងណាក៏ដោយគឺមានតែរជ្ជនេះមាន3អ្នកទេដែលជាអិស្រាជនដែលមានកម្រិតទី8នោះហើយយ៉ាងទៀតពីគីមកាងទៀតគឺមាន3អ្នកឯនោះអញ្ចឹងបើសិនជា រិជនេះមេសាមិនអៃរៀងយានលូធាននឹងប្រជាទាំង3ដេមੋពីជលងក្នុងមូលានឹងបានមកដល់សបថ្ងៃនឹងទេអញ្ចឹងសង្គ្រាមនេះគឺត្រូវបានបញ្ចប់ទាំងស្រុងហើយអញ្ចឹងការបង្ហាញមុខរបស់យូមៃនឹងកាន់តែមុតនៅពេលដែលនឹងនិយាយដល់ចំណុចនេះហើយបច្ចុប្បន្ននឹងគឺក៏សម្ពាល់មនុស្សពោះរបស់នាងគឺបានចូលរួមចំណែកជាមួយនឹងចក្រភពជាម៉ាតែមួយទៅហើយបានជិះទូកតែមួយហើយបាទអញ្ចឹងបើសិនចក្រភពជាម៉ាចាញ់នឹងបាទអញ្ចឹងក៏សម្ពាល់មនុស្សពោះក៏ត្រូវចប់ទៅជាមួយគ្នានឹងដែរបាទ ស៊ីយៀនបាត់គាត់ក៏បានងក់ក្បាលយឺតបាត់ក៏បានបែមុខទៅទៅលឺមេឃហើយព្រមទាំងដកទាំងហើមយ៉ាងវិញអានុភាពនេះពិតជាអាក្រក់ណាស់អិស្រាជុនកម្រិតទី8ចំណុច3អ្នកតោះឆាប់ប្រញាប់នាំខ្ញុំទៅបន្ទាយភ្នំខ្មៅទៅស៊ូម៉ៃភ្ញាក់ផ្អើលបាទគាត់នឹងចាប់ដងភ្ញាក់ផ្ដាវភ្លាមដែរបន្ទាប់ពីលឺសៀវយៀនបានស្ត្រិចនឹងនិយាយមកកាន់នាងបែបនេះហើយនាងក៏បានងក់ក្បាលហើយដកទាំងហើមធំៗបាទមកតាមខ្ញុំមកចឹងទៅ ចឹងនាងក៏មិននាងក៏មិនមានអវ័យដែលថាងើឆ្ងោលច្រើនដែរព្រោះសម្រាប់តែអ្នកជំនាញនៃកម្រិតទី7ដែលដូចជាសៀវយានបាទប្រហែលជាអាចនឹងចូលទៅអន្តរកម្មនៅក្នុងសមត្ថភូមិនៃអ្នកជំនាញនៃកម្រិតទី8បាទនឹងហើយតាមអវ័យដែលនាងបានសង្កេតនឹងឃើញពីកម្លាំងរបស់សៀវយានបច្ចុប្បន្ននេះគឺគាត់មើលទៅគឺអាចប្រៀបធៀបជាមួយនឹងអ្នកជំនាញដែលមានកម្រិតទី8បានហើយដែលនៅក្នុងចលលោកភ្នំមូលាហ្នឹងបាទ នឹងហើយបន្ទាប់មកសៀវយិនក៏បានញញឹមដែរបន្ទាប់ពីឮពាក្យសរសើររបស់យូមីហ្នឹងបាទហើយគាត់ក៏បានមែនចេញសំលេងក្រុមទាំងសាយថាអើយនឹងចំมาะតើអីមិនចោះមកក្រុមទេរឺយូមីក៏ចាប់ផ្ដើមនឹងយូមីឮសៀវយិននិយាយបែបហ្នឹងគាត់ក៏បានភ្ញាក់បើផងដែរបាទដោយសារនាងមិនបានដឹងពីចំហាយនៃកម្លាំងធាតមនុស្សម្នាក់ទៀតដែលមនុស្សផ្សេងទៀតដែលមានវត្តមាននៅទីនេះនោះទេហើយក្រោយមកពួកមនុស្សដល់ទូចមួយបាទពួកមនុស្សដល់ទូចចលឹងមួយបាទ ឃ្លាមនោះក៏បានចោះទៅលើមេជមកខណៈពេលដែលយូមីកំពុងតែមានអារម្មណ៍តែមិនច្បាស់លឺថានាងក៏ជាអ្នកជំនាញម្នាក់ដែលស្ថិតនៅកម្រិតទី6ផងដែរតែបើសិនបើគេនិយាយថាសមត្ថភាពរបស់សៀវយៀនឈានដល់ឋានៈដល់កម្រិតទី7នៅអាយុរបស់គាត់បានធ្វើឲ្យយូមីនឹងមានការភ្ញាក់ខ្លះដែរបាទម្តောពីឃើញជីយៀននៅចំពោះមុខនាងនឹងបាទពួកឲ្យនាងមានអារម្មណ៍មិនច្បាស់លឺថាមើលទៅការពខាត់កម្លាំងធៀបរបស់គេមើលទៅហាក់ដូចជាមានភាពងាយស្រួលណាស់ ការសង្ស័យរបស់នាងគឺបានបញ្ជាក់បន្តពីរាងកាយរបស់ជីយានហ្នឹងគឺបានបង្ហាញខ្លួននៅលើកដារនៅកណ្ដាលអាកាសហ្នឹងខណៈពេលដែលនាងបានសម្លឹងមើលទៅមនុស្សទាំងពីរដែលនៅចំពោះមុខនាងហ្នឹងហើយនេះក៏បាននិយាយថាខ្ញុំតើបតែបានចូលដល់កម្រិតនិងតើបតែបានចូលដល់កម្រិតទី7ប្រហែលថ្ងៃមុននេះទេអរគុណហើយសៀវយៀនបាត់គាត់បានញញឹមប្រងទៅមើលទៅខ្សែភ្នែករបស់យូមីដែលបានមើលទៅហាក់ដូចជា ມ <peter> <tocent> <.haltý> <tocent parece joy mo society> ັນនិយាយលេងចេះញុំហ្មងបាទអស់អីនិយាយហ្មងទៅពីគេជីយានថានាងបានដល់កម្រិតទី7ហ្នឹងហើយណាហើយនាងក៏បាននិយាយថាមើលទៅទម្រង់ដើមរបស់នាងហ្នឹងគឺមិនមែនជាគឺជាសัตว์វេទមົນបាទគឺជាសัตว์វេទមົນមើលទៅទម្រង់ដើមរបស់នាងគឺជាសัตว์វេទមົນដូច្នេះហើយនាងមិនមែនជាគឺមិនមែនទូចដូចអ្វីដែលនាងបានឃើញនៅចំពោះមុខនាងនោះទេមិននៃទេយើងគួរតែបញ្ញាប់ទៅមើលទៅស្ថានភាពនៅពាទីក្នុងខ្មៅហ្នឹងគឺ ចាប់ផ្ដើមមានសភាពកាន់តែធ្ងន់ធ្ងរហើយយូរមកនេះតើបានធុះស្ប័យបាទពីភាពក្រៀមក្រំនៅក្នុងចិត្តរបស់នាងបាទតែពេលតែបានលឺរឿងនេះនាងបានដល់ទៅហឹងធំនៅក្នុងចិត្តសំនាងហើយប៉ះសិនបើគមីស្រីទួញអ្នកនេះពិតជាបានខ្លាចទៅជាអសេរ្យជនកម្រិតទី7ក្នុងវ័យបែបនេះមែននោះតានាងពិតជានឹងនាងពិតជាមិនប្រជុំមុខនឹងភាពដ៏អាម៉ាស់នឹងពេលតែរឺដែលស្ថិតក្នុងសភាព ដែលន the... Basically... the... េ numbered... time... ះឥឡ This... ូវគឺគ្របតែឡើងទៅដល់កម្រិតទី6បន្ទាប់ពីវឹកហាត់អររយៈពេតជាចន្លោះឆ្នាំមួយនេះចឹងធ្វើនេះមានការខ្វះយ៉ានផងដែរបាទព្រោះថានាងខំវឹកហាត់តាំងពីឆ្នាំនេះរាប់ឆ្នាំមើលជីយ៉ាននៅក្មេងសោះបាទដល់កម្រិតទី7បាទទៅហើយបាទវ៉ានាងដាច់ម្ងងបាទទោះជាយ៉ាងណាក៏ដោយបើក្រៅពីការទទួលទៀនឆ្នាំបំភ្លៃរាងកាយនោះតើសັດវិទ្យមុនដែលមិនទាន់ទៅដល់ឋានកម្រិតទី7ផងនោះតើអាចប្រែ គ្រូរៀនរបស់ខ្លួនឯងទៅជាទ្រទ្រង់មនុស្សបានដោយរបៀបណាទៅធ្វើអោយយុ្មៃនឹងបាទនៅតែមានការសង្ស័យខ្លះដែរបាទគណៈពេលដែរនាងនិយាយទៅកាន់ខ្លួនឯងបាទពងតែនិយាយទៅខ្លួនឯងទៀតបាទទោះជាយ៉ាងណាក៏ដោយនាងមិនហ៊ានវិជាពេទ្យទេតែនាងក៏បានបញ្ជាក់នៅស្លាប់កម្លាំងធានរបស់នាងមកវិញម្ទောពីនាងបានទទួលឆ្នាំដែលសៀវៀនបានផ្ដល់អោយមួយនឹងដែលធ្វើឲ្យនាងបានមានកម្លាំងធានឡើងវិញដូច្នេះនាងអាចប្រើស្លាប់កម្លាំងធាននាងបានហើយនាងក៏បានហៅនំផ្លៅនឹងនំផ្លៅ សៀវយៀនជាមួយនឹងជីយៀនបាទដើម្បីឈ្មោះទៅកាន់បន្ទទីភ្នំខ្មៅហើយរាងកាយរបស់សៀវយៀនគឺបានហោះទៅតាមក្រៅយូមៃបាទនឹងភ្នែករបស់គាត់គឺបានសម្លឹងមើលទៅឆ្ងាយបន្ទាប់ពីកណ្ដាប់ដៃរបស់គាត់បានក្ដាប់យ៉ាងតឹងហើយគាត់បានល្ហូថាខៃលិនស្រູ້តើបានយូបន្តិចទៅខ្ញុំនឹងទៅជួយនាងច្បាស់ៗនេះហើយហើយកាឡេតទៅមើលបន្ទទីភ្នំខ្មៅនេះវិញបាទដែលនៅនឹងភ្នំព្រំប្រទល់ដែនភូមិភាគអេសាននៃចក្រភពជាម៉ានឹងបាទ គឺវាជាបន្ទាយដែលធំបំផុតក្នុងចម្ងាយ500គីឡូម៉ែត្រចាប់តាំងពីត្រូវបានសាំងសុងម៉ូវាត្រូវបានឈូជើងនៅទីនោះគឺបានអស់រយៈពេលមួយសត្វមួយសត្វវັດដោយมันធ្លប់ធ្លាក់ក្នុងសភាពបែបនេះនឹងហើយណាបន្ទាយភ្នំខ្មៅនឹងគឺធ្លប់បានឆ្លងកាត់សង្គ្រាមធំធំជាច្រើនដែលបានមិនសតទុកស្លាកស្នាមខ្លះដល់ធំសម្បាលនៅលើបន្ទាយនឹងបាទហើយមើលទៅបន្ទាយនេះគឺជាបន្ទាយដែលរឹងមាំបំផុតនៅក្នុងចក្រភពជាម៉ានេះ ហើយបច្ចុប្បន្នប្រទេសភ្នំខ្នៅក៏បានខ្លាយជាកន្លែងដល់ប្រយុទ្ធគ្នាដល់ខ្លាំងខ្លាបំផុតរវាងសម្ពន្ធយៀននិងកសម្ពន្ធមនុស្សពោះជាមួយនឹងបៈធំធំទាំងបីដែលបានកើតឡើងក្នុងពេលថ្មីថ្មីនេះហើយការប្រយុទ្ធដល់ធំថ្ងៃនេះបាទធ្វើឲ្យមនុស្សជាច្រើនបាទមានការព្រួយបារម្ភដែលវាស្ទើរតតែនឹងគង់ទៅហើយការសម្លឹងមើលរបស់មនុស្សជាច្រើននៅរមអើត្រូវបានកលេសនិងបានបានកលេសទៅកន្លែងទេចៈលក្ខមួយគឺដោយសារតែ មើលគ្រប់គ្នាបានដឹងថាបើសិនបើរីជិនីមេសាគឺនៅតែមិនអាចចាញ់បាននៅចំពោះមុខការវាប្រហាររួមគ្នាជំអឺដុយយានលូធៀនមកពីបកកងានមាសនិងប្រតិចារទាំងបីដែលមកពីចលងភ្នំមូលានោះក្នុងអាណាចក្រជាម៉ារបស់គេប្រហែលជាមានឱកាសក្នុងការដកធំបានទៀតតែបើសិនបើរីជិនីមេសាហ្នឹងគឺនៃអាណាចក្រជាម៉ាបាទនឹងសម្ពន្ធយាននិងកោសម្ពន្ធមនុស្សពោះ នឹងត្រូវបានលົບបំបត្តិចេញពីទឹកដីនេះទាំងស្រុងហើយដូច្នេះហើយសមត្ថភាពរបស់ធម៌ថ្ងៃនេះគឺបានសម្រេចរួចទៅហើយថាតើចក្រភពជាមានឹងមានវាសនាយ៉ាងណាទៅបាទរឿងយើងគឺបញ្ចប់ត្រឹមនឹងហ្នឹងឯងអ្នកនរគ្នាថ្ងៃនេះអញ្ចឹងអរគុណច្រើនអ្នកនរគ្នាសម្រាប់ការតាមដានបាទ